កីឡាករខ្សែប្រយុទ្ធរបស់សាលាបាល់ទាត់ជាតិបាទីសៀងចន្ទធាបានបន្តមានឈ្មោះក្នុងក្រុមជម្រើសជាតិកម្ពុជាអាយុក្រោម18ឆ្នាំត្រៀមចែងទៅលេងពានរង្វាន់ BTV Cup 2019នៅខេត្តប៊ីងយឿងប្រទេសវៀតណាមសម្រាប់ពានរង្វាន់ BTV Cup ឆ្នាំ2019ត្រូវបានរៀបចំឡើងដោយមានការចូលរួមពីសំណាក់4ក្រុមគឺក្លឹបបេកាមិចប៊ីងយឿងក្រុមជម្រើសជាតិវៀតណាមអាយុក្រោម20ឆ្នាំក្រុមជម្រើសជាតិមីយ៉ាន់ម៉ាអាយុក្រោម20ឆ្នាំនិងក្រុមជម្រើសជាតិកម្ពុជាអាយុក្រោម20ឆ្នាំប៉ុន្តែសហព័ន្ធកីឡាបាល់ទាត់កម្ពុជាមិនបានបញ្ជូនក្រុមជម្រើសជាតិអាយុក្រោម20ឆ្នាំទៅចូលរួមនោះទេគឺបញ្ជូនក្រុមជម្រើសជាតិអាយុក្រោម18ឆ្នាំទៅចូលរួមការប្រកួត BTV Cup នឹងធ្វើឡើងចាប់ពីថ្ងៃទី14ដល់ថ្ងៃទី17ខែធ្នូឆ្នាំ2019បីកមិចប៊ីងយឿងត្រូវប៉ះជាមួយក្រុមជម្រើសជាតិមីយ៉ាន់ម៉ាអាយុក្រោម20ឆ្នាំនៅថ្ងៃទី14ខណៈក្រុមជម្រើសជាតិអាយុក្រោម18ឆ្នាំកម្ពុជាត្រូវជួបជាមួយនឹងក្រុមជម្រើសជាតិអាយុក្រោម20ឆ្នាំវៀតណាមនៅថ្ងៃទី15ការប្រកួតមានតែ2ប្រកួតប៉ុណ្ណោះគឺអ្នកឈ្នះត្រូវជួបអ្នកឈ្នះដើម្បីដណ្ដើមលេខ1ចំណែកឯអ្នកចាញ់ប៉ះអ្នកចាញ់ដណ្ដើមយកចំណាត់ថ្នាក់លេខ3គួរឲ្យដឹងដែរថាសៀងចន្ទធាទើបតែបញ្ចប់ភារកិច្ចជាមួយក្រុមជម្រើសជាតិកម្ពុជាអាយុក្រោម22ឆ្នាំនៅក្នុងព្រឹត្តិការណ៍កាឡាស៊ីហ្គេមលើកទី30ដែលបានជួយឲ្យក្រុមយុវជនគោព្រៃកម្ពុជាទទួលបានចំណាត់ថ្នាក់លេខ4